តើជំងឺរលាកសួតប្រភេទវីរុសកូវីដ-19ថ្មីនេះមានរោគសញ្ញាអ្វីខ្លះហើយគេអាចការពារបានដោយវិធីណា?ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ជំវិញព័ត៌មាននេះ។ជាមជ្ឈមណ្ឌលការពារនិងទប់ស្កាត់ជំងឺឆ្លងនៅសហរដ្ឋអាមេរិក CDC ឲ្យដឹងថារោគសញ្ញាដំបូងនៃប្រភេទវីរុសមួយនេះគឺបណ្ដាលឲ្យមានបញ្ហាផ្លូវដកដង្ហើមគ្រុនផ្ដាសាយរួមមានហៀសំបោរឈឺក្បាលក្អកឈឺបំពង់កឈឺខ្លួនប្រាណនិងគ្រុនក្ដៅជាដើមចាំមានករណីខ្លះអ្នកឈឺអាចបណ្ដាលឲ្យកើតជំងឺរលាកសួតតើវីរុសកូវីដ-ថ្មីនេះឆ្លងដោយរបៀបណាហើយគេអាចព្យាបាលតាមវិធីណាខ្លះគេហទំព័រមជ្ឈមណ្ឌលការពារនិងទប់ស្កាត់ជំងឺឆ្លងនៅសហរដ្ឋអាមេរិក CDC ក៏បានឲ្យដឹងផងដែរថាវីរុសកូវីដ-ប្រភេទថ្មីនេះភាគច្រើនគឺឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតគឺតាមរយៈអ្នកកើតជំងឺនេះដែលក្អកនិងកណ្ដាស់ចាំមនុស្សនោះនៅជាប់ស្និទ្ធស្នាលជាមួយអ្នកជំងឺដូចជាស្ទាបអង្អែលថើបនិងប៉ះដៃជើងជាដើមមានករណីកម្រខ្លះគឺឆ្លងតាមរយៈលាមករបស់មនុស្សចំពោះវិធីការពារការឆ្លងវិញគឺលោកអ្នកត្រូវនៅឲ្យឆ្ងាយពីអ្នកជំងឺប្រើម៉ាស់ការពារលាងដៃនិងសាប៊ូរៀងរាល់20វិនាទីហើយជៀសវាងការប៉ះភ្នែកច្រមុះនិងមាត់នៅពេលមិនទាន់លាងដៃប៉ះសិនបើអ្នកជំងឺក្អកឬកណ្ដាស់ត្រូវខ្ទប់មាត់ច្រមុះនិងក្រដាសជូតមាត់ហើយបោះចោលនៅក្នុងធុងសំរាមនិងលាងដៃភ្លាមចំពោះវិធីព្យាបាលវិញ CDC ឲ្យដឹងទៀតថារហូតមកដល់ពេលនេះគេគ្មានថ្នាំឬក៏វ៉ាក់សាំងដើម្បីការពារឬក៏ព្យាបាលអ្នកជំងឺរលាកសួតដែលបង្កដោយឬកូវីដ-ប្រភេទថ្មីនេះទេចាប់ប៉ះសិនបើមានរោគសញ្ញាណាមួយអ្នកជំងឺត្រូវទៅជួបគ្រូពេទ្យជាបន្ទាន់ដើម្បីធ្វើតេស្តប្រភពដដែលបន្តថាភាគច្រើនអ្នកកើតជំងឺនេះអាចជាសះស្បើយដោយខ្លួនឯងគឺតាមរយៈវិធីព្យាបាលដោយលេបថ្នាំខ្លួនក្តៅដូចជាអសតាមីណូហ្វិនដើម្បីកាត់បន្ថយកម្ដៅនៅក្នុងខ្លួនងូតទឹកក្តៅឧណ្ហៗដើម្បីជួយសម្រួលការឈឺបំពង់កនិងក្អកញ៉ាំទឹកឲ្យបានច្រើននៅផ្ទះនិងគេងសម្រាកឲ្យបានច្រើនបន្ថែមពីនេះត្រូវជៀសវាងការជក់បារីនិងកុំនៅក្បែរតំបន់ដែលមានការបំពុលខ្យល់តើមូលហេតុអ្វីបណ្ដាលឲ្យការជំងឺរលាកសួតតើវីរុសកូវីដ-ប្រភេទថ្មីនេះតាមការចុះផ្សាយអត្តបទទូរទស្សន៍របស់ CNN នៅសហរដ្ឋអាមេរិកកាលពីថ្ងៃទី23ខែមករាឲ្យដឹងថាប្រជាប្រដ្ឋចិនចូលចិត្តបរិភោគសាច់ពស់វែកហើយដែលនេះគឺវាអាចជាប្រភពបណ្ដាលឲ្យកើតជំងឺរលាកសួតប្រភេទនេះចាអង្គការសុខភាពពិភពលោកឲ្យដឹងថាជំងឺរលាកសួតប្រភេទថ្មីនេះគឺជាជំងឺស្រដៀងទៅនឹងជំងឺរលាកសួត MERS ហើយនឹងសារដែលបានផ្ទុះរាលដាលនៅពេលកន្លងមកនេះបន្ថែមពីនេះអ្នកនាំពាក្យក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតលីសុវណ្ណមានប្រសាសន៍ប្រាប់អសីស្រីថាក្នុងករណីសង្ស័យថាមានរោគសញ្ញាណាមួយត្រូវតាក់ទងទៅក្រសួងសុខាភិបាលជាបន្ទាន់ដែលមានលេខ115ដើម្បីពិនិត្យមើលថាតើមានជំងឺរលាកសួតបង្កដោយវីរុសកូវីដ-ប្រភេទថ្មីនេះឬក៏អត់ចាស់លោកវេជ្ជបណ្ឌិតបន្តថាទោះបីនៅកន្លែងណាក៏ដោយក៏អាចតាក់ទងបានមកដែរពីព្រោះថាក្រសួងសុខាភិបាលបានវឹកហាត់បុគ្គលិកពេទ្យចំនួនជាង2000នាក់និងមានឧបករណ៍គ្រប់គ្រាន់ដើម្បីធ្វើតេស្តឲ្យដឹងមិនលើសពី24ម៉ោងនោះទេចា៎នាងខ្ញុំម៉ៃសុធានីអាស៊ីសេរីភិរដ្ឋធានី Washington